ដល់អង្គពុទ្ធបរិស័ទដែលលៀងកាត់ក្តីកង្វល់ហើយមកប្រជុំគ្នាដើម្បីជាការបុណ្យនឹងជាគុណច្រើនណាស់ណាអំណាចស្ដាប់ទេសនាព្រះករុណាពេលនេះអ្នកមាធុរតនតយសៈខ្ញុំព្រះករុណាសូមលើកហត្ថានមស្ការថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលាយក្នុងវេលាព្រឹកនេះសូមសូត្រគុណចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាស្មាននេះម៉ោង8 1នាទីព្រឹកនៅ Brisbane អូស្ត្រាលីហើយព្រឹកនេះ live ពធម៌ម៉ោង8ណាព្រោះមានធុរៈហ្នឹងហើយជាម៉ោង9ព្រឹកហ្នឹងមានកិច្ចរវល់ចាំឡាយពធម៌ម៉ោង8ណាឥឡូវម៉ោង8 1នាទីហើយវេលាព្រឹកនេះស្ថិតនៅក្នុងថ្ងៃ9កើតខែភទ្របទឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃពុទ្ធទី11ខែកញ្ញាឆ្នាំ2024បន្តទៅខ្ញុំប្រកាសណាធម៌ភាពនឹងបានប្រកាសពេលវេលាអរថនេប្រធោនៅក្នុងព្រះសោតយកមកសំដែងដើម្បីបានជាធម្មទានពេលព្រឹកជាបន្តព្រះសោតដែលត្រូវសំដែងព្រឹកនេះមានឈ្មោះថាចៈវៈមេអ្នកសោតចៈវៈមេអ្នកសោតជាប្រសោតទី4ក្នុងវគ្គទី4ណាដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកតិកនិបាតបៃតកភា53ណាទំព័រ102 103និងទំព័រ104ចៈវៈមានអ្នកសោតមានសេចក្តីយ៉ាងណាខ្ញុំប្រកាសអធិភាពនិងពរណីសេចក្តីនៅក្នុងបៃតកហើយនឹងបានអត្ថាធិប្បាយតាមពេលវេលាសមគួរ
កូនចាស់ញាតិញោមអ្នកមានសេចក្តីជ្រះថ្លាចូលស្ដាប់ពធតាមកាលាយទៀងសតតាស្ដាប់ដោយសេចក្តីគោរពដើម្បីបានសម្រេចបំធម្មទានគ្រប់ព្រះអង្គគ្រប់គ្នាយៈទាភិក្ខវេទេវោទេវកាយាចៈវៈនធម្មោហោតេបញ្ចសៈពពៈនិមិតានិបាតុភវន្តិមាលាមិលាយន្តិវេធានិកិលេសន្តិកៃឆេហេសេទាមុច្ចន្តិកាយេតុពេននិយំអោកមតិសកេទេវោទេវាសនេនិភិរមតិតិណាប្រែថាមនាលភិក្ខុទាំងឡាយទេវតាមានកាយជាយត់ជាធម្មតាចាក់ពួកទេវតាក្នុងកាលណាពពពៈនិមិត្ត5យ៉ាងតែងកើតឡើងប្រកបដល់ទេវតានោះបើវងកញ្ចក់ក្នុងកាលនោះបាត់វិញគឺកំរងផ្កាទាំងឡាយស្វិតស្រពោនមួយសំពត់ទាំងឡាយសៅម៉ងមួយញើសទាំងឡាយតែងហោចេញអំពីឃ្លៀកមួយសម្បល់មិនល្អតាំងឡើងក្នុងកាយមួយទេវតាមិនត្រេកអរក្នុងទេវាសនៈរបស់ខ្លួនមួយតមេណាងភិក្ខវេទេវាចៈវេណៈទេហមោអយ៉ាងទេវៈពតោតេអិតិវិតិត្វាតៃហេវាចាហេអនុមោទន្តេអិតោភោសកតាកេឆៈសកតាកន្ត្វាសុលដ្ឋិលៀភៀងលៀភិសុលដ្ឋិលៀភៀងលៀភិត្វាសុបតិដ្ឋិតោភិវិហៃតិប្រែថាមនាភិក្ខុទាំងឡាយទេវតាទាំងឡាយតែងដឹងនៅពពៈនិមិត្តនោះថាទេវបុត្រនេះមានការជាយត់ជាធម្មតាហើយក៏អនុមោទនីដោយវាចា3បទថាមនាលអ្នកដ៏ចម្រើនសូមអ្នកជាយត់អំពីទេវលោកនេះទៅកាន់សុគតិចុះលុះអ្នកទៅកាន់សុគតិហើយសូមឲ្យមានលៀបដែលបានដោយងាយចុះលុះមានលៀបដែលបានដោយងាយហើយសូមតាំងនៅដោយប្របបីចុះអេវង្គវុត្តេអញ្ញតរោភិក្ខុភគវន្តំអេតតវោចៈកិនុខោបិហន្តេទេវានាងសុគតិតិមនៈសង្ខាតំកិញ្ចៈបិហន្តេទេវានាងសោលដ្ឋិ
លាភិសង្ខាតំកੰបណៈពហន្តេទេវីនំសុបតិតថេតសង្ខាតន្តិប្រែថាកាលព្រះមានព្រះភិយទ្រង់ត្រាស់យ៉ាងនេះហើយភិក្ខុមួយរូបក្រាបបង្គំទូលព្រះមានព្រះភិយដូច្នេះថាបបិទ្ធប្រអង្គដ៏ចម្រើនចុះអវ័យហៅថាដំណើរទៅកាន់សុគតិរបស់ទេវតាទាំងឡាយបបិទ្ធប្រអង្គដ៏ចម្រើនអវ័យហៅថាលៀបដែលបានដោយងាយរបស់ទេវតាទាំងឡាយបបិទ្ធប្រអង្គដ៏ចម្រើនអវ័យហៅថាការតាំងនៅដោយប្របីនៃទេវតាទាំងឡាយមេនុសត្តំខោភិក្ខវេទេវានំសុគតិគិមេនសង្ខាតំយ៉ាងមនុស្សភូតោសមាណោតថាគតបបវេតិតេតេហិមេវិនិយេសត្ថំបដិលិភតិឥទាំងខោភិក្ខវេទេវានំសុលដ្ឋិលាភិសង្ខាតំសាខោបណស្សសត្តិនិវិថាហោតេមូលជាតាបតេថេតាតិលហាអសង្ហារិយាសមណេនិវីព្រាមណេនិវីទេវេនិវីមេរេនិវីប្រមុនិវីកេនចេវីលោកស្មំឥទាំងខោភិក្ខវេទេវានំសុបតតិតសង្ខាតន្តិប្រែថាមនាលភិក្ខុទាំងឡាយភាពនៃមនុស្សបើវងកញ្ចក់នេះបាត់វិញឯងដែលហៅថាដំណើរទៅកាន់សុគតិរបស់ទេវតាទាំងឡាយលោកបានកើតជាមនុស្សហើយបានចំពោះនៅសទ្ធាក្នុងធម្មវិន័យណាដែលតថាគតសំដែងហើយមនាភិក្ខុទាំងឡាយការបាននៅសទ្ធានេះឯងហៅថាលៀបដែលបានដោយងាយរបស់ទេវតាទាំងឡាយឯសទ្ធារបស់គេនោះជាសទ្ធាខ្ជាប់ខ្ជួនកើតជាឫសគល់តាំងនៅមមូនដែលបុគ្គលណាមួយទោះជាសមណៈឬព្រាហ្មណ៍ឬទេវតាឬមារឬព្រហ្មក្នុងលោកมันអាចនឹងនាំយកទៅបានមនាភិក្ខុទាំងឡាយការតាំងនៅមមនៃសទ្ធានេះឯងហៅថាការតាំងនៅដោយប្របីរបស់ទេវតាទាំងឡាយឥឡូវចូលដល់គាថាណាគាថាមានវែងខ្ញុំនៅអាត្មានៅពោលតាមលំដាប់ហើយប្រែតាមលំដាប់ផងដែរយតិទេវោទេវកាយា
ចាវតិអាយុសង្ខយាតយោសតិនិច្ឆរន្តិទេវានំអនុមោទិតំអិតោភោសុគតំកិច្ឆមនុស្សានំសហពយតំមនុស្សភូតោសទ្ធមេលិភៈសទ្ធំអនុត្តរំសាទេសទ្ធានិវិថាសមូលជាតាបតតិតាយាវជីវំអសង្ហេរាសទ្ធមេសុបវេតិតេប្រែថាទេវតាជាយត់ចាពួកទេវតាព្រោះអស់ទៅនៃអាយុក្នុងកាលណាសំលេង3យ៉ាងរបស់ពួកទេវតាកាលអនុមោទនីតែងលន់ឮឡើងបើវងចកក្នុងកាលនោះបាត់វិញថាមនាលអ្នកដ៏ចម្រើនសូមអ្នកជាយត់អំពីទេវលោកនេះទៅកាន់សុគតិជាមួយនឹងពួកមនុស្សចុះលោកអ្នកបានកើតជាមនុស្សហើយសូមឲ្យបាននៅសធាដ៏ប្រសើរក្នុងព្រះសទ្ធម្មចុះក៏សធារបស់អ្នកនោះជាសធាខ្ជាប់ខ្ជួនដែលបានជារិះគល់តាំងនៅមមមួនក្នុងព្រះសទ្ធម្មដែលតថាគតសំដែងឲ្យដោយប្របីដែលបុគ្គលណាមួយមិនអាចនាំយកទៅបានដរាបអស់ជីវិតកាយៈតុច្ចរិតំហេតវាវេជ័យតុច្ចរិតានិចៈមនោតុច្ចរិតំហេតវាយ៉ាញ់ចញ្ញំតោសៈសញ្ញហេតំកាយេនៈកុសលង្កតវាវាចាយៈកុសលង្កហំមនសាកុសលង្កតវាអបមានំនិរូបថំប្រែថាអ្នកត្រូវលះកាយតុច្ចរិតផងលះវចីតុច្ចរិតផងលះមនោតុច្ចរិតផងលះអំពើដតីដែលប្រកបដោយទោសផងធ្វើកុសលដោយកាយធ្វើកុសលដោយវាចាធ្វើកុសលដោយចិត្តឲ្យច្រើនប្រមាណមិនបានបរិសុទ្ធមិនមានគ្រឿងសៅមកតតោអបតិកំបញ្ញំកតវាទីនេនៈតាំងពហំអញ្ញេពេមច្ចេសទ្ធមេព្រះមចរិយេនិវេសយៈអិមាយៈអនុកម្បាយៈទេវាទេវាំងយតិវិទូចៈវេនតំអនុមោទន្តេអេហេទេវៈបុណៈបុណន្តេប្រែថាលំដាប់នោះអ្នកប្រាជ្ញត្រូវធ្វើបុណ្យដែលប្រព្រឹត្តទៅក្នុងបច្ចុប្បន្ននោះឲ្យច្រើនដោយទានហើយញ៉ាំងពួកសត្វដតីឲ្យតាំងនៅក្នុងព្រះសទ្ធម្មដែលជាព្រហ្មចរិយៈទេវតាទាំងឡាយដឹងច្បាស់
នៅទេវតាកាលជាយុទ្ធក្នុងកាលណាក៏អនុមោទនីបើវងកញ្ចក់ក្នុងកាលនោះបាត់វិញដោយសេចក្តីអនុគ្រោះនេះថាមនីលទេវតាចូលអ្នកមកអោយរឿយរឿយចវៈមេអ្នកសោទី4នៅក្នុងវគ្គទី4ដែលមានសម្ដែងនៅក្នុងបេដកភាគ53ទំព័រ102 103និងទំព័រ104ចប់នឹងសេចក្តីដែលខ្ញុំបានធ្វើភាពពោរនានៅក្នុងបេដកទាំងណាចឹងនៅក្នុងចវៈមេអ្នកសោទេគឺសម្ដែងអំពីពួកទេវតានៅពេលដែលចិត្តស្លាប់ណាចោចិត្តចោតេហ្នឹងគឺចិត្តស្លាប់តែមាននៅពុពៈនិមិត្ត5យ៉ាងកើតឡើងណាហើយពួកទេវតាដតីដឹងក៏មកពោលណាដោយវាចា3យ៉ាងដោយដែលពុរណីនៅក្នុងបៃដកអំបញ្ញមិញហ្នឹងហើយបន្តបន្តទៅខ្ញុំប្រកាសអធិភាពនឹងបានអធិប្បាយសេចក្តីនៅក្នុងចវៈមេអ្នកសោតតាមសេចក្តីដែលមាននៅក្នុងព្រះអត្តកថាបរមត្ថទីបនីទៅអត្តកថាបរមត្ថទីបនីមានវិនិច្ឆ័យសេចក្តីនៅក្នុងចវៈមេអ្នកសោទី4មានសេចក្តីដូចតទៅបទថាយតិប្រែថាក្នុងកាលណាបទថាទេវោប្រែថាទេវតាបានដល់ពួកទេវតានៅក្នុងឋានទេវលោកណាគឺពួកឧបបត្តិទេពណាទេវតាមាន3ពួកណាទេវៈឬក៏ទេវតាដល់ណាមាន3ពួកគឺសមត្តិទេព1ឧបត្តិទេព1វិសុទ្ធិទេព1ក្នុងទេវតាទាំង3ពួកនោះក្សត្រដែលជាប្រជាទាំងឡាយឈ្មោះថាសមត្តិទេពទេវតាជឿនខ្ពស់ជាងនោះរាប់ពីចាតុមហារាជកាទៅណារាប់ពីចាតុមហារាជកាទៅហ្នឹងគឺឲ្យឈ្មោះថាជាឧបត្តិទេពណាហើយចាតុមារិជការហ្នឹងគុនចាស់ញាតិញោមក៏បីជ្រាបថាពួកទេវតាដែលនៅជាមួយនឹងមនុស្សលោកនេះដែលថានៅឋានមនុស្សហ្នឹងណាពួករុក្ខទេវតាពួកភូមិទេវតាអីហ្នឹងក៏ឋិតនៅក្នុងចាតុមារិជការហ្នឹងដែរទៅណាណាពួកទេវតាដែលឋិតនៅក្នុងកាមាវិចរសួមានចាតមហារាជិកាជាដើមនេះឲ្យឈ្មោះថាជាឧបត្តិទេពណាព្រះខៃណាស្របឈ្មោះថាវិសុទ្ធិទេព
ក្នុងព្រះសូត្រនេះព្រះអង្គទ្រង់សម្ដែងបំណងយកទេវតាជាអង្គការមកវិចរគឺទ្រង់សម្ដែងសម្ដៅយកទេវតាដែលស្ថិតនៅក្នុងស្ថានសួគ៌ទាំង6ជាន់មានចាតមហារាជិកាជាដើមណាបទថាទេវកាយាប្រែថាទេវនិកាយសេចក្តីថាអំពីជំនុំនៃទេវតាឬអំពីតំណែងនៃទេវតាណាទេវកាយាហ្នឹងគឺមានន័យថាបែកគ្នាអំពីពួកទេវតាទាំងឡាយបែកអំពីពួកអំពីក្រុមណាមានន័យថាពេលចុតិឲ្យត្រូវបែកពីពួកក្រុមទេវតាហ្នឹងហើយណាឬក៏ឃ្លាតចាកអំពីតំណែងនៃទេវតាណាអធិប្បាយថាឃ្លាតចាកទេវលោកនោះឯងណាទេវកាយានេះណាមិនមែនបានដល់រូបកាយរបស់ទេវតាបែកធាយទេគឺនិយាយអំពីការឃ្លាតចាកអំពីពួកក្រុមរបស់ពួកទេវតាពួកទេវបុត្រទេពធីតាទាំងឡាយហ្នឹងណាឬក៏ឃ្លាតចាកអំពីទេវលោកនោះឯងព្រោះថាកាយៈសັບនេះសំដៅដល់ការនៅរួមគ្នាជាពួកណាណាសំដៅដល់ការនៅរួមគ្នាជាពួកទៅបាត់ថាចវៈនិធមោប្រែថាជាអ្នកដែលនឹងត្រូវចុតិជាធម្មតាសេចក្តីថាមានសេចក្តីស្លាប់ជាធម្មតាអធិប្បាយថាមានមរណៈប្រកបហើយព្រោះអស់អាយុឬព្រោះអស់បន់បាត់ថាបញ្ចសៈពពៈនិមិត្តានិបាតុភវន្តិប្រែថាពពៈនិមិត្ត5ប្រការរមែងប្រកបដល់ទេវតានោះសេចក្តីថាពពៈនិមិត្តនៃសេចក្តីស្លាប់5ប្រការរមែងកើតឡើងឬប្រកបដល់ទេវបុត្រឬក៏ទេពធីតានោះអ្នកដែលមានមរណៈមកប្រកបហើយមានមរណៈប្រកបដល់ហើយណាមុនចុតិហ្នឹងគឺត្រូវមានពពៈនិមិត្ត5យ៉ាងហើយប្រកបណាបទថាមេលីមិលាយន្តិប្រែថាកំរងផ្កាទាំងឡាយស្វិតស្រពោនសេចក្តីថាផ្កាឈើដែលទេវបុត្រនោះប្រដាប់នោះនឹងស្វិតស្រពោនគឺអស់ភាពល្អស្អាតដូចធ្លាក់ទៅកាន់ទីក្តៅក្នុងវេលាថ្ងៃត្រង់ចឹងណាហ្នឹងឯងជារួមមកគឺទេវបុត្រក្តីទេពធីតាក្តីទោះបីជាប្រើពាក្យថាទេវបុត្រក៏ដោយក៏ទេវបុត្រទេពធីតាហ្នឹងកាលណាបើចិត្តចុតិហ្នឹងត្រូវមានពពៈនិមិត្តណា5ប្រការហ្នឹងប្រកបដូចគ្នាចឹងទៅបទថាវេធានិកិលេសន្តិប្រែថាសម្ពុតរមែងសៅមកសេចក្តីថាសម្ពុតដែលទេវបុត្រនោះស្លៀកដណ្ដប់ហើយមានពួរដូចព្រះអាទិត្យស្រទន់ដែលរះឡើងក្នុងអាកាសដែលប្រសិជ្ជពពកក្នុងសារតៈសម័យមានពួរផ្សេងផ្សេងចាំងចុះមិនបញ្ចេញពលឺច្បាស់គឺសៅមកដូចត្រូវបោះចុះទៅក្នុងភក់ហើយប្រឡាក់ក្នុងខណ្ឌនោះឯង
ណាបលៈភក់នៅក្នុងខណៈនោះឯងសម្ពុតដែលប្រើប្រាស់នឹងឯងចៅបងសម្ពុតទេពនោះណាឯងបត់ថាកច្ឆេហេសេទីមុចន្តិប្រែថាញើសទាំងឡាយតែងហូរចេញអំពីឃ្លៀកសេចក្តីថាក្នុងខណៈនោះញើសតែងហូរចេញអំពីរន្ធឃ្លៀកទាំងពីររបស់ទេវបុត្រអ្នកមានរាងកាយប្រះសេចក្តីញើសហូរចេញអំពីមុនណាពីមុនមិនដែលមានញើសហូរចេញទេប៉ុន្តែពេលដែលចិត្តចុះទេគឺមានញើសហូរចេញដោយកែមនីដោយកំណត់របស់សត្វល្អនិងរូបមាសណាដែលហៅថារូបបដិមាគឺរូបមាសដែលជាងធ្វើជារូបបដិមាណារូបដងឯងគឺមិនមានញើសហូរចេញទេឬដោយកែមនីរបស់បរិសុទ្ធឯងមិនមានញើសហូរចេញទេយ៉ាងណានិយាយពីរូបរបស់ទេវតាទាំងឡាយហ្នឹងមិនមានញើសហូរចេញទេជាធម្មតាហ្នឹងណាប៉ុន្តែនៅពេលដែលចិត្តដល់វេលាដែលត្រូវស្លាប់គឺមានញើសហូរចេញណាអីមិនមែនញើសហូរចេញអំពីឃ្លៀតតែម្យ៉ាងប៉ុណ្ណោះទេសំបីតែញើសពួរខ្មៅដតៃទៀតហ្នឹងក៏ហូរចេញអំពីរាងកាយទាំងអស់តែម្ដងណាដែលញើសដែលមានពួរខ្មៅហ្នឹងក៏ហូរចេញអំពីរាងកាយទាំងអស់របស់ទេវតានោះណាមានពពួកទេវបុត្រជាដើមហ្នឹងគឺថាញើសហូរចេញអំពីកាយទាំងអស់ហើយកាយរបស់ទេវបុត្រនោះឯងរមែងធ្ងន់ដូចត្រូវសំណាញ់ទៅទឹកដែលប្រដាប់ដោយមុខបដាដែលខ្លួនបានប្រដាប់ហើយអញ្ចឹងហ្នឹងដូចជាសំណាញ់ទៅទឹកដែលប្រដាប់ដោយមុខបដាដែលខ្លួនប្រដាប់ហើយបដ្ឋាកាយេទុពេនិយังអោកមតិប្រែថាពួរសម្បល់សៅម៉ងរមែងប្រកបត្រង់កាយសេចក្តីថាក្នុងខាងដើមអំពីប្រសិទ្ធិរាងកាយនឹងផ្សាយរយៈសម័យទៅអស់ស្ថានទី1យោជខ្លះ2យោជខ្លះរហូតដល់ទីប្រមាណ12យោជខ្លះតាមអនុភាពរបស់ខ្លួននឹងប្រសិទ្ធជារាភិមមានថ្មិញបាក់នឹងសក់ស្កើជាដើមភាពត្រជាក់ក្តៅនឹងមិនចូលទៅប៉ះពាល់នឹងដូចជាទេពធីតាក្រមុំអាយុ16ឆ្នាំឬក៏ដូចជាទេវបុត្រកំឡោះអាយុ20ឆ្នាំតែក្នុងខណៈនោះឯងការខុសរូបខុសរាងនឹងចូលមកជំនួសគឺស្ថិតនៅក្នុងកាយដែលអស់រយៈសម័យអស់ដេជិតណាទេវបុត្រទេពធីតាណាពេលដែលស្លាប់ពីមនុស្សទៅកើតជាទេវតាហ្នឹងមានរយៈសម័យផ្សាយចេញអំពីកាយហ្នឹងផ្សាយចេញទៅ1យោជខ្លះ2យោជខ្លះរហូត12យោជខ្លះប៉ុន្តែនៅពេលដែលជាតិស្លាប់រូបកាយហ្នឹងឯងត្រូវខុសផ្លែកពីធម្មតាណាអស់រយៈសម័យអស់ដេជៈទាំងណាបដ្ឋាសកេទេវោវោសនេនិភិរមតិ
ប្រែថាទេវតារមែងមិនត្រេកអរក្នុងទេវាសនៈរបស់ខ្លួនសេចក្តីថានឹងមិនត្រេកអរគឺមិនបានពេញចិត្តក្នុងទិព្វអាសនៈសម្រាប់លេងនិងទីកន្លែងដែលមានពួកស្រីទេពអប្សរជាដើមនៅបម្រើគឺអត់សុបាយនៅក្នុងទីនោះទេណាมันមាននៅសេចក្តីត្រេកអរនៅទីកន្លែងសម្រាប់ខ្លួនលេងកំសាន្តมันមានសេចក្តីត្រេកអរជាមួយនឹងពួកទេពធីតាពួកទេពធីតាចូលទៅបម្រើយ៉ាងណាក៏នៅតែมันសុបាយចិត្តអញ្ចឹងពួកទេវបុត្រដែលចិត្តដល់ពេលស្លាប់នោះគឺអញ្ចឹងតែណាមានពុពៈនិមិត្តកើតឡើងអញ្ចឹងធ្វើឲ្យมันត្រេកអរនៅក្នុងឋានដែលជាទីនៅរបស់ខ្លួនណាក្នុងអាសនៈដែលធ្លាប់ស្ថិតនៅក្នុងទីកន្លែងដែលខ្លួនធ្លាប់លេងកំសាន្តនានានៅក្នុងឋានទេវលោកហ្នឹងគឺថាអស់មាននៅសេចក្តីត្រេកអរហើយណាបានលើថាសេចក្តីស្លាប់នឹងមានដល់ទេវបុត្រនោះដោយនៅសល់រយៈពេល7ថ្ងៃទៀតដោយរាប់ថ្ងៃក្នុងឋានមនុស្សប្រដូច្នោះពពៈនិមិត្តទាំងនេះទៅប្រកាស7ថ្ងៃទៀតនោះមិនមែន7ថ្ងៃរបស់ទេវតាទេគឺរាប់ថ្ងៃមនុស្សទៀតនៅរយៈពេល7ថ្ងៃមនុស្សទៀតណាពពៈនិមិត្តទាំង5ហ្នឹងគឺរមែងការប្រកាសណាព្រោះការកើតឡើងនៃពពៈនិមិត្តនោះទេវបុត្រនោះរមែងត្រូវសេចក្តីសោកដ៏មានកម្លាំងគ្រប់សង្កត់ដែលគិតថាយើងត្រូវប្រសិទ្ធសម្បត្តិបែបនេះព្រោះហេតុនោះការខ្វល់ខ្វាយយ៉ាងខ្លាំងរមែងកើតឡើងក្នុងកាយរបស់ទេវបុត្រនោះការខ្វល់ខ្វាយឬក៏ក្រវល់ក្រវាយរមែងកើតឡើងក្នុងកាយរបស់ទេវបុត្រនោះឯងព្រោះហេតុនោះញើសទៅហូរចេញអំពីខ្លួនណាញើហោចេញអំពីខ្លួនដោយប្រការទាំងពួងទេវបុត្រអស់ខ្លះដែលមានសេចក្តីទុក្ខរោគប្រមាណមិនបានអស់កាលយូរមកហើយកាលមិនអាចនឹងគ្រប់សង្កត់នៅសេចក្តីទុក្ខនោះបានទៅខ្សឹកខ្សួលបរិទេវនីការថាយើងក្តៅយើងក្តៅមិនបានការត្រេកអរក្នុងទីណាណាបំមើមមាយរាយមាយពលរៀបរាប់ត្រាច់ទៅក្នុងទីនោះនោះអង្គខ្លះតាំងសតិបានសំបីមិនបានសំដែងការខុសប្រក្រតីតាមផ្លូវកាយនៅវាចាកើបើអត់ត្រមក្នុងសេចក្តីទុកគឺការព្រាត់ប្រាសចារបស់ជាទីស្រឡាញ់មិនបានទៅក្តៅក្រហាយហើយត្រាច់ទៅកាន់ទីផ្សេងផ្សេងពពែនិមិត្តទាំងនេះរមែងប្រកាសចំពោះទេវតាអ្នកមានស័ក្តិធំទាំងឡាយប៉ុណ្ណោះដោយនិមិត្តទាំងឡាយមានផែនដីញោមានចាន់គ្រាសជាដើមនិងប្រកាសដល់អ្នកមានបុណ្យធំក្នុងលោកដូចជាប្រជានិងរាជាមហាមាត្យជាដើមមិនប្រកាសដល់មនុស្សទូទៅទេវតាពួកខ្លះដឹងនិមិត្តទាំងនោះដែលកើតហើយថានិមិត្តទាំងនេះឈ្មោះថាជាពពកនិមិត្តនៃមរណៈមិនមែនដឹងគ្រប់អង្គទាំងអស់ទេក្នុងទេវបុត្រពួកនោះទេវបុត្រដែលក
កើតដោយកុសលធម៌តន់ខ្សោយក៏នឹងមាននៅសេចក្តីភ័យខ្លាចថាឥឡូវនេះអ្នកណាណោនឹងដឹងថាយើងនឹងកើតក្នុងទីណាចំដែកពួកទេវបុត្រដែលមានបុណ្យច្រើនมันមានសេចក្តីភ័យខ្លាចมันមានសេចក្តីតក់ស្លុតដោយគិតថាយើងបានអោយទានបានរសាសិលបានសន្សំបុណ្យទុកច្រើនហើយយើងចុតិអំពីលោកនេះហើយនឹងបានទៅកាន់សុគតិតែម្យ៉ាងគឺសង្ឃឹមថានឹងបានទៅកាន់សុគតិតែម្យ៉ាងអញ្ចឹងទេវបុត្រដែលមានបុណ្យច្រើនដែលបានធ្វើបុណ្យទុកច្រើនហើយទេវតាទាំងឡាយគ្រាកាន់យកភពនិមិត្តដែលប្រកាសឡើងយ៉ាងនោះហើយរមែងចូលទៅកាន់សួននន្ទវ័នសួននន្ទវ័នមានប្រចាំនៅក្នុងទេវលោកគ្រប់ជាន់ថ្នាក់នោះឯងបដ្ឋាតៃហេវាចាហេអនុមោទន្តិប្រែថារមែងអនុមោទនីដោយវាចាបីយ៉ាងសេចក្តីថាទេវតាទាំងឡាយរមែងអនុមោទនីដោយវាចាបីយ៉ាងដែលនឹងពោទុកក្នុងកាលឥឡូវនេះគឺរមែងញ៉ាំងសេចក្តីរីករាយក្នុងចិត្តឲ្យកើតឡើងរមែងឲ្យសប្បាយចិត្តឬធ្វើសេចក្តីរីករាយដែលសមគួរដល់សភាពការក្នុងខណៈនោះដោយអំណាចនៃសេចក្តីសប្បាយចិត្តនោះបដ្ឋាអ៊ីតោណាអ៊ីតោណាគឺប្រែមកថាប្រសិជាឬក៏ចាទេវលោកណាបដ្ឋាភោជាអលបណៈពាក្យស្រែកហៅណាបដ្ឋាសុគតังប្រែថាសុគតិបានដល់កតិដែលល្អណាកតិដែលល្អក្នុងទីនេះគឺក្នុងប្រសោតនេះសុគតិនេះគឺសំដៅយកមនុស្សលោកណាទាំងណាបាទថាគិឆៈប្រែថាទៅសេចក្តីថាចូលដល់ដល់អំណាចនៃព្រះសន្ធិណាគឺចូលទៅកើតបាទថាអេវង្សវុត្តេប្រែថាកាលព្រះមេមប្រភិយត្រាស់យ៉ាងនេះហើយសេចក្តីថាកាលព្រះមេមប្រភិយត្រាស់ដល់ពាក្យដែលទេវតាទាំងនោះនិងកបីពលដល់ទេវវត្តនោះដោយនៃមានជាដើមថាលោកណាចុតិចាអំពីទេវលោកនេះហើយចូលទៅកាន់សុគតិចុះក្នុងគ្រានោះយ៉ាងនេះពេលនោះឯងភិក្ខុមួយរូបណាភិក្ខុមួយរូបណាពាក្យថាភិក្ខុមួយរូបហ្នឹងគឺលោកនិយាយអំពីភិក្ខុនោះឯងមិនបានប្រកាសដោយនាមនឹងកោទេពីខោមួយរូបដែលអង្គុយនៅក្នុងបរិស័ទនោះជាអ្នកឆ្លាតក្នុងអនុសន្ធិបានក្រាបទូលពាក្យនេះមានជាដើមថាអ្វីណោព្រះអង្គនេះដោយបំណងថាព្រះមេវភិត្រាសុគតិជាដើមទាំងនោះទុកដោយមិនផ្លែកគ្នាមិនជាច្បាស់ឡើយកុំដូច្នោះឡើយយើងនឹងសូមព្រះអង្គត្រាសុគតិជាដើមទាំងនោះឲ្យជាច្បាស់ណែនឹងគឺពិខុនោះលោកគាត់ថាព្រះអង្គត្រាស់អំពីពាក្យថាសុគតិហ្នឹងมันផ្លែកគ្នាมันដឹងថាតើសុគតិសំដៅយកសុគតិណាណែសុគតិមានច្រើនមានមនុស្សមានទេវតាមានព្រហ្មអញ្ចឹងណាណែសុគតិហ្នឹងអញ្ចឹងចង់ដឹងថាតើសុគតិនៅក្នុងពាក្យហ្នឹង
ដែលព្រះអង្គទ្រង់សម្ដែងនោះដែលដែលទេវតាមុននឹងចុតិមានពុពពនិមិត្ត5យ៉ាងប្រកបហើយមានពួកទេវតាទាំងឡាយមកអនុមោទនាដោយពោវិចា3យ៉ាងហើយដូចជាពាក្យថាចុតិអំពីទេវលោកនេះហើយបានទៅកាន់សុគតិនោះវិខោដល់ឆ្ងល់ដល់ទៅពាក្យថាសុគតិសុគតិនោះបានដល់សុគតិណាចឹងដើម្បីឲ្យជាច្បាស់ទើបចូលទទួលសួរព្រះសម្មាសម្ពុទ្ធណាបាញ់កុំព្រះអង្គអីក៏សួរដើម្បីឲ្យព្រះអង្គទ្រង់សំដែងពាក្យថាសុគតិនោះឯងឲ្យជាច្បាស់ណាកុំឲ្យមានការសង្ស័យហ្នឹងភាពជាមនុស្សដែលទេវតាទាំងឡាយប្រាថ្នាក្រៃលែងព្រោះជាហេតុនៃការបានដោយចំពោះនៅគុណវិសេសមានសធាជាដើមនឹងព្រោះជាហេតុនៃការចូលដល់ភាពជាទេវតាព្រោះដូច្នោះព្រះមេព្រះភិក្ខុទើបត្រាស់ថាមនីភិក្ខុទាំងឡាយភាពជាមនុស្សនេះឯងជាចំណែកនៃការទៅកាន់សុគតិរបស់ទេវតាទាំងឡាយឃើញទេអញ្ចឹងព្រះអង្គទ្រង់សម្ដែងជាមួយភិក្ខុទាំងឡាយមានភិក្ខុដែលចូលទទួលសួរព្រះអង្គជាដើមនោះព្រះអង្គត្រាស់ថាមនីភិក្ខុទាំងឡាយភាពជាមនុស្សនេះឯងជាចំណែកនៃការទៅកាន់សុគតិរបស់ទេវតាទាំងឡាយចឹងសុគតិក្នុងទីនេះដែលពួកទេវតាអនុមោទនាណាបានពោលវាចាចំពោះទេវបុត្រដែលចិត្តនឹងចុតិនោះណាសូមឲ្យលោកចុចុតិអំពីទេវលោកនេះឲ្យបានទៅកាន់សុគតិនេះពាក្យថាបានទៅកាន់សុគតិនេះគឺបានទៅកាន់ឋានមនុស្សនោះឯងណាបទថាសុគតិគមនៈសង្ខាតំប្រែថាចំណែកនៃការទៅកាន់សុគតិសេចក្តីថាដែលព្រះដ៏មានព្រះភិក្ខុត្រាស់ទុកហើយដោយប្របីថាទៅកាន់សុគតិអធិប្បាយថាទ្រង់សរសើរគឺទ្រង់សរសើរហើយបទថាយ៉ាងក្នុងបទថាយ៉ាងមនុស្សភូតោនេះជាកិរិយាបរាមាសណាយ៉ាងមនុស្សភូតោនេះជាកិរិយាបរាមាសដោយបទថាយ៉ាងនោះលោកចង្អុលណាលោកចង្អុលសេចក្តីដល់នៅកិរិយាគឺការបានដោយចំពោះក្នុងបទថាបដិលៈភតិប្រែថាបាននោះឯងបដិលៈភតិបានណាអធិប្បាយថាបានចំពោះនៅសទ្ធាណាបានលៀបដល់ប្រសើរណាគឺថាបាននៅសទ្ធាបទថាមនុស្សភូតោណាប្រែថាជាមនុស្សហើយសេចក្តីថាកើតហើយក្នុងមនុស្សទាំងឡាយគឺកើតនៅក្នុងធម្មមនុស្សណាមនុស្សភូតោនេះអញ្ចឹងបញ្ជាក់ក្នុងក្តីហ្នឹងបទថាយ៉ាងនេះក្នុងបទថាយ៉ាងមនុស្សភូតោនេះជាកិរិយាបរាមាសៈហើយយ៉ាងហ្នឹងគឺចង្អុលបង្ហាញដល់កិរិយាគឺការបានចំពោះណាក្នុងបទថាបដិលភតិគឺបានណាហើយបាននៅអីគឺបាននៅសទ្ធាណាបដិលភតិគឺបាននៅសទ្ធា
ហើយមនុស្សសភូតោនេះគឺប្រែមកថាជាមនុស្សហើយគឺបានន័យថាកើតនៅក្នុងឋានមនុស្សហើយណាប្រហែលដែលអ្នកបានកើតនៅក្នុងទេវលោកដោយច្រើនលំបាកនឹងបានស្ដាប់ព្រះធម៌ទេសនារបស់ព្រះតថាគតមិនដូចមនុស្សទាំងឡាយដូច្នោះព្រះមេភិយទៅទ្រង់ត្រាស់ថាកើតជាមនុស្សដូច្នេះបទថាតថាគតបពវេតិតិធម្មវិនិយេប្រែថាក្នុងធម្មវិន័យដែលតថាគតប្រកាសហើយសេចក្តីថាក្នុងពាក្យទូនមានដែលសង្គ្រោះដោយសិក្ខា3ដែលព្រះតថាគតសំដែងហើយមានសីលសិក្ខាជាដើមប្រោះថាពាក្យទូនមាននោះលោហៅថាធម្មវិន័យព្រោះឈ្មោះថាធัวហេតុដែលមិនប្រសិទ្ធអំពីធัวនៅឈ្មោះថាវិន័យព្រោះវឹកហាត់វេនយស័តតាមសំគាល់ដល់កិលេសមួយទៀតលោកហៅថាធម្មវិន័យព្រោះណែនាំអ្នកមានកំណើតនៃបុគ្គលអ្នកមានធូលីតិចក្នុងភ្នែកដែលឈ្មោះថាធัวព្រោះមិនប្រាស់ទៅអំពីធัวហេតុដែលសម្បូរទៅដោយឧបនិស្ស័យមួយទៀតលោកហៅថាធម្មវិន័យព្រោះវឹកហាត់ដោយធัวតែម្យ៉ាងមិនមែនវឹកហាត់ដោយដំបងនិងសត្រាមួយទៀតលោកហៅថាធម្មវិន័យព្រោះការវឹកហាត់នោះប្រកបដោយធម៌មួយទៀតលោកហៅថាធម្មវិន័យព្រោះនាំចូលទៅរកធัวដើម្បីមគ្គផលនិព្វានតាមលំដាប់មួយទៀតលោកហៅថាធម្មវិន័យព្រោះជាគ្រឿងណែនាំសត្វដែលប្រព្រឹត្តទៅហើយដោយធម៌មានព្រះមហាករុណានិងព្រះសព្វញ្ញត្តិញាណជាដើមមួយទៀតលោកហៅថាធម្មវិន័យព្រោះព្រះធម៌ជាគ្រឿងនាំចូលទៅរកធម៌របស់ព្រះមេព្រះភីដែលទ្រង់ជាអង្គធម៌ជាធម្មកាយជាធម្មសាមីមិនមែននាំចូលទៅរកធម៌របស់អ្នកតកវិទ្យាទាំងឡាយមួយទៀតលោកហៅថាធម្មវិន័យព្រោះជាគ្រឿងណែនាំដែលឲ្យប្រព្រឹត្តទៅហើយក្នុងធម៌គឺមគ្គផលឬក្នុងធัวដែលជាវិស័យដែលនឹងឲ្យសម្រេចក្នុងព្រះធម្មវិន័យនោះបទថាសត្វធាងបដិលភតិប្រែថារមែងបានសទ្ធាទេដីថាញ៉ាំងសទ្ធាឲ្យកើតឡើងដោយន័យមានជាដើមថាស្វខតោភគវតាធម្មោប្រែថាធัวដែលព្រះមេព្រះភិក្ខុត្រាស់ល្អហើយអធិប្បាយថាអ្នកមានសទ្ធាកាលបដិបត្តិក្នុងធម្មវិន័យនេះតាមដែលទ្រង់ទូនមានទុករមែងញ៉ាំងចិត្តឲ្យត្រេកអរក្នុងទិដ្ឋធម្មិកថាប្រយោជន៍សម្បរាយិកថាប្រយោជន៍និងបរមត្ថប្រយោជន៍ក្នុងបទថាសុលទ្ធលាភៈសង្ខាតាំងប្រែថាចំណែកនៃលាភដែលទេវតាទាំងឡាយបានល្អហើយនេះមានអធិប្បាយថាការបានមាសប្រាក់ស្រែនឹងចំការជាដើមរមែងនំសេចក្តីសុខក្នុងការប្រើប្រាស់មកឲ្យសពសត្វហាមទុកមានសេចក្តីឃ្លាននិងសេចក្តីស្រីជាដើមបន្តបងការខ្វះខាតមាសប្រាក់ចេញនំសេចក្តីស្ងប់ក្នុងលោកមកឲ្យហេតុបានទទួលរតនៈមានមុខក្តារជាដើមយ៉ាងណាសំបីសទ្ធាដែលលោកយៈ
ណាសទ្ធាដែលជាលោកយៈនិងសទ្ធាដែលជាលោកុត្រៈក៏យ៉ាងនោះនឹងនាំវិបាកជាសោកណាវិបាកជាសោកដែលជាលោកយៈនិងលោកុត្រៈមកឲ្យតាមដែលកើតឡើងនឹងហាមនៅសេចក្តីទុកដែលមានជាតិចរិយាជាដើមចេញបាននឹងរងាប់ភាពទល់ក្រគុណធម៌ចេញបាននឹងជាហេតុឲ្យបានទទួលរតនៈមានសតិសម្បុជាង្គជាដើមនឹងនាំមកនៅសន្តិក្នុងលោកដល់ពពួកជនអ្នកបដិបត្តិដោយសទ្ធាធុរៈសំពេតដោយព្រះមានព្រះភិត្រាស់ទុកថាបុគ្គលអ្នកមានសទ្ធាបរិបូរដោយសិលចែកដោយយុសនិងភោគៈនិងគប់ប្រទេសណាណាក៏ជាអ្នកដែលគេបូជាហើយក្នុងប្រទេសនោះនោះតែម្យ៉ាងអ្នកបុគ្គលឯងទៅដល់ប្រទេសណាក៏មានគេបូជាដែរអ្នកបុគ្គលដែលជាអ្នកមានសទ្ធាបរិបូរដោយសិលនោះដែរកបីជ្រាបការបានចំពោះនៅសទ្ធាជាលៀបដែលបុគ្គលបានល្អហើយដោយពូននាមកនេះប្រហេតនៃការបានចំពោះនៅសទ្ធានេះជាលៀបដែលជាប់តាមខ្លួនទៅបានមិនទូទៅដល់ជនដតីជាហេតុឲ្យបានសម្បត្តិគ្រប់យ៉ាងនិងជាហេតុនៃការបានលោកយៈទ្រព្យមានមាសប្រាក់ជាដើមអធិប្បាយថាអ្នកមានសទ្ធាប៉ុណ្ណោះនឹងធ្វើបុណ្យមានទានជាដើមបានហើយប្រសពទ្រព្យដែលជាឧបករណ៍ជាគ្រឿងសប្បាយចិត្តដ៏ច្រើនណាដល់មហាអូឡាណាណាគឺថាបាននៅទ្រព្យដែលជាទីត្រេកអរជាទីសប្បាយព្រោះការធ្វើទានហ្នឹងគឺជាពូជដែលនៅមានទ្រព្យច្រើននៅឯងនឹងញ៉ាំងប្រយោជន៍ខ្លួននិងប្រយោជន៍អ្នកដតីនៅឯងឲ្យដល់ព្រមដោយបន់នោះតែបន់ទាំងនោះនឹងមិននាំប្រយោជន៍ទាំងលោកនេះនិងលោកខាងមុខដល់អ្នកដែលមិនមានសទ្ធាឡើយអ្នកមិនមានសទ្ធាគឺมันមានបន់ឯណាដែលនាំឲ្យបានសម្រេចនៅប្រយោជន៍នោះទេកបីជ្រាបថាសទ្ធាជាលៀបដែលបានដោយល្អដោយប្រការដូចពោលមកនេះណាដោយប្រការដូចពោលដោយពរណីមកនេះឯងពេលហើយលោកពរណីសទ្ធាຕົកដោយហេតុមិនមែនតិចក្នុងឋានៈផ្សេងផ្សេងគ្នាថាសទ្ធារួបរមនៅស្វៀងຕົកខ្លះសទ្ធាជាមិត្តទី2របស់បរោះខ្លះសទ្ធាជាទ្រពជាគ្រឿងរីរាយដល់ប្រសើររបស់បរោះក្នុងលោកនេះខ្លះដំរីដល់ប្រសើរមានសទ្ធាជាប្រម៉ោយខ្លះសទ្ធាជាពូជជាតបៈជាភ្លៀងខ្លះមនេវិខោតឡាយអរិយសាវកតាំងនៅក្នុងសទ្ធាខ្លះរមែងឆ្លងអខៈបានដោយសទ្ធាខ្លះដូច្នេះឥឡូវនេះព្រះមេព្រះភីត្រាស់ពាក្យមានជាដើមថាសាខោបណាសៈដូច្នេះដើម្បីនឹងទ្រង់សំដែងដល់សទ្ធាប្រភេទដែលជាសុខដែលជាហេតុឲ្យឈ្មោះថាជាអ្នកតាំងនៅមមក្នុងកុសលធម៌ក្នុងព្រះពុទ្ធសាសនាបណ្ដាបទទៅនោះបទថាអស្សៈនេះជាអត្តស្មើនឹងភវយៈណាប្រែថាកបីជាបទថានិវិថាប្រែថាតាំងចុះហើយសេចក្តីថាតាំងមមគឺផ្សាយចូលទៅក្នុងចិត្តសន្តានបទថាមូលជាតាប្រែថាមានមូលកើតហើយ
បានដល់មានរឹសកើតហើយសួរថាអ្វីដែរឈ្មោះថាជារឹសរបស់សទ្ធាឆ្លើយថាការធ្វើទុកក្នុងចិត្តដោយអបាយដែលជាហេតុនៃការជឿមុំក្នុងវត្ថុដែលគួរជឿជារឹសរបស់សទ្ធាប្រការមួយទៀតក៏បីជ្រាបអង្គនៃសត្វតាបតិមៈ4យ៉ាងគឺការសេពកົບសប្បុរសមួយការស្ដាប់ធម៌របស់សប្បុរសមួយការធ្វើទុកក្នុងចិត្តដោយអបាយត្រូវទំនងមួយការបដិបត្តិធម៌ដ៏សមគួរដល់ធម៌មួយថាជារឹសនៃសទ្ធាណាធម៌4យ៉ាងហ្នឹងក៏ជារឹសនៃសទ្ធាបទថាបតិដ្ឋិតាប្រែថាបដិស្ថានបានដល់ស្ទងចុះហើយដោយភាវៈដែលណានាណាឲ្យកម្រើមិនបានព្រោះសម្រេចអរិយមគ្គណាសទ្ធាដែលជាលោកុត្តរៈណាមិនអាចមានបុគ្គលណាមួយធ្វើឲ្យកម្រើធ្វើឲ្យឃ្លាតចាកអំពីការជឿនោះបានទេព្រោះហេតុនោះព្រះមេព្រះភិយទៅត្រាស់ថាតលហាអសង្ហារិយេប្រែថាដែលណាណាណានាំទៅមិនបានណាហ្នឹងហើយសធិរតាំងមមហើយដែលណាណាណានាំយកទៅមិនបានណានេះពាក្យថាតលហាហ្នឹងគឺតាំងមមបណ្ដាលខ្ជិបខ្ជួនបទថាអសង្ហារិយេដែលអ្នកណានាំទៅមិនបានសេចក្តីថាជាវត្ថុដែលអ្នកណាមិនអាចដើម្បីនឹងនាំទៅបានឬឲ្យវិញទៅឬក៏នាំចេញទៅបានទេវតាទាំងនោះប្រាថ្នានឹងឲ្យទេវបុត្រនោះបានសម្រេចសត្តាបតិផលទៅពលយ៉ាងនេះដោយប្រការដូច្នេះព្រោះថាទេវតាទាំងនោះប្រាថ្នាព្រះអរិយបុគ្គលអ្នកសំគួរដល់ការចូលទៅសោយកម្មសុខក្នុងទេវលោករបស់ខ្លួនប៉ុណ្ណោះប្រហែលនោះលោកទៅពោថាណែទេវតាលោកចូលមករឿយរឿយណែឲ្យចូលទៅរឿយរឿយចូលទៅកាន់ទេវលោករឿយរឿយហ្នឹងណាក្នុងគាថាទាំងឡាយមានអធិប្បាយដូចតទៅនេះសំបីការស្លាប់ព្រោះអស់បន់រមែងបានណែរមែងមានបានដោយការចូលទៅកាត់ផ្ដាច់ជីវិតតន្ត្រីប្រដូចតព្រះមេព្រះភិយទៅប្រាថានឹងចុតិព្រោះអស់អាយុបទថាអនុមោទិតាំងប្រែថាអ្នកទទួលត្រេកអរសេចក្តីថាអ្នកអនុមោទនីបទថាមនុស្សសានាំងសហពយតាំងប្រែថាភាពជាសម្លាញ់នៃមនុស្សទាំងឡាយបានដល់ភាពជាអ្នកនៅរួមគ្នាជាមួយមនុស្សទាំងឡាយបទថាសហពយព្រោះអត្ថានៅរួមបានដល់ប្រព្រឹត្តទៅរួមគ្នាភាវៈនៃសហពយនោះឈ្មោះថាសហពយតាប្រែថាភាពជាអ្នកនៅរួមគ្នាបទថានិវិថាសៈប្រែថាក៏បីជាគុណជាតិតាំងចុះសេចក្តីថាក៏បីជាគុណជាតិតាំងមមបទថាយាវៈជីវੰប្រែថារហូតជីវិតសេចក្តីថាដរាបណាមានជីវិតប្រព្រឹត្តទៅអធិប្បាយថារហូតដល់បរិនិព្វានបទថាអបមាណังប្រែថារោគប្រមាណមិនបានសេចក្តីថាវាចាកការប្រមាណដល់អំណាចនៃការធ្វើឲ្យច្រើននឹងធ្វើឲ្យច្រើនឡើងឬក៏ច្រើនដងឬក៏ធ្វើឲ្យច្រើនឡើងច្រើនឡើងដោយសេចក្តីគោរពណាអបមាណังណារោគប្រមាណមិនបានណាគេថាវាចាកការប្រមាណគេថាធ្វើឲ្យច្រើនឡើងណាបទថានៃរូបធម៌
ប្រែថារោឧបធិមិនបានតែក្តីថាវាចាឧបធិគឺសង្កិលេសដែលជាហេតុឲ្យកើតសេចក្តីសៅមកអធិប្បាយថាបរិសុទ្ធយ៉ាងក្រៃលែងគឺប្រសិជ្ជៈមន្ទិលប្រសិជ្ជៈតោប្រហេតុដែលទេវតាទាំងនោះមិនប្រាថ្នាមហកតកុសលព្រោះនៅមិនទាន់ចង់ផុតអំពីកាមលោករមែងប្រាថ្នាចំពោះបុណ្យដែលជាកាមវចរៈតែម្យ៉ាងដូច្នោះក្នុងព្រះសូត្រនេះក៏បីជ្រាបសេចក្តីយ៉ាងនេះថាលោកចុតិចាទេវលោកនេះហើយកើតក្នុងពួកមនុស្សដឹងក្តីហើយលះតុចរិតគ្រប់យ៉ាងមានកាយតុចរិតជាដើមសន្សំណាសន្សំសុចរិតទាំងពួងមានកាយសុចរិតជាដើមណាឲ្យបានច្រើនឲ្យបរិបូរហើយចូលជាអ្នកមានសទ្ធាដែលមកហើយដោយអរិយមគ្គព្រោះហេតុដែលទេវតាទាំងនោះនៅប្រាថ្នាបឋមមគ្គខ្លះទុតិយមគ្គខ្លះក្នុងលោកឧត្តរធម៌ទាំងឡាយព្រោះហេតុដែលខ្លួននៅមិនទាន់កន្លងការកើតក្នុងទេវលោកបានដូច្នោះក៏បីជ្រាបសេចក្តីនៃពាក្យទាំងឡាយថារោគប្រមាណមិនបានរោគឧបធិមិនបានដោយអំណាចសម្បីនៃកុសលទាំងនោះកុសលឈ្មោះថារោគប្រមាណមិនបានព្រោះចូលទៅលះកិលេសទាំងឡាយមានកាមរាគៈយ៉ាងក្រោតក្រៀតដែលតាំងនៅក្នុងទីតែមួយក្នុងឋានៈជាសត្រូវជាដើមដែលធ្វើនៅប្រមាណមួយទៀតឈ្មោះថាមិនមានឧបធិព្រោះលះខន្ធឧបធិដែលគួរដល់ការកើតឡើងតពីភពទី7និងអភិសង្ខារឧបធិដែលកើតអំពីខន្ធឧបធិនោះទាំងកិលេសោបធិដែលមគ្គនោះក៏បីសំឡាប់នឹងព្រោះអាស្រ័យព្រះនិព្វានពោលគឺធម្មជាតិដែលមិនមានឧបធិហេតុដែលឧបធិនោះកើតឡើងមិនបានព្រះមានព្រះភិលុះទ្រង់សំដែងកម្មដែលបិទទ្វារអបាយទុកដោយចំណែកមួយយ៉ាងនេះថាឥឡូវនេះដើម្បីនឹងទ្រង់សំដែងកម្មនឹងឲ្យកើតក្នុងសួរសម្បត្តិទើបត្រាស់ពាក្យមានជាដើមថាតអំពីនោះណាដែលឲ្យកើតឧបធិណាដែលគឺដើម្បីសំដែងនៅកម្មដែលឲ្យទៅកើតឋានសួគ៌ថាឲ្យកើតសួគ៌សម្បត្តិហ្នឹងឲ្យទៅកើតឋានសួគ៌ហ្នឹងអញ្ចឹងក្នុងពាក្យហ្នឹងគឺមានណាអធិប្បាយបន្តទៅទៀតណាក្នុងបណ្ដាបទទៅនោះបទថាអបតិកังណាអបតិកังហ្នឹងប្រែថាដែលឲ្យកើតឧបធិបានដល់ឲ្យកើតផលជាឧបធិអធិប្បាយថាឲ្យកើតសម្បត្តិគឺអត្តភាពនិងភោគៈសម្បត្តិណាអត្តភាពលោហៅថាឧបធិដោយដែលត្រាស់ទុកថាមានហើយកាមសមាទានដែលជាបាបខ្លះដែលឧបធិសម្បត្តិហាមទុកទើបមិនអោយផលដូច្នេះសំបីកាមគុណក៏ត្រាស់ហៅថាឧបធិដោយដែលត្រាស់ទុកថាសេចក្តីសោកសៅរបស់អ្នករជនមានព្រោះឧបធិក្នុងបទថាសេចក្តីសោកសៅរបស់អ្នករជនមានព្រោះឧបធិនេះមានវចនថាដូចតទៅនេះអត្តភាពនឹងកាមគុណឈ្មោះថាឧបធិព្រោះដែលសត្វត្រោះត្រង់ទុកនៅសោកនឹងទុក
បន់ឈ្មោះថាឲ្យកើតឧបទ្ធិព្រោះមានឧបទ្ធិជាហេតុជាប្រក្រតីឬគួរដល់ឧបទ្ធិសួរថាបន់នោះធ្វើដោយម្ដេចឆ្លើយថាធ្វើដោយទានប្រថាទានដល់ប្រសើរឬក៏ទានដល់អឡាគឺធ្វើទានច្រើនមនុស្សក្រៅពីនេះធ្វើបានដោយងាយណាមនុស្សក្រៅពីនេះធ្វើបានងាយព្រោះដូច្នោះលោកទៅពោលយ៉ាងនេះមួយទៀតដោយបទថាទានណេអ្នកប្រែថាដោយទានព្រះមានព្រះភិយត្រាស់សំដៅយកអភ័យទានផងមិនមែនត្រាស់តែអមិសទានប៉ុណ្ណោះទេព្រោះដូច្នោះក៏បីជ្រាបថាទ្រង់សង្គ្រោះយកសិលចូលផងអភ័យទានហ្នឹងគឺសិលនៅហើយប្រហែលដែលទេវតាទាំងនោះប្រាថ្នាសេចក្តីវិនិច្ឆ័យនៃកាយអសលណានៃកាយអសលនិងសេចក្តីបរិបូររបស់កាយទេវតាដោយចំណែកមួយប៉ុណ្ណោះដូច្នោះការនឹងទ្រង់សំដែងឧបាយដល់ទេវតាទាំងនោះទើបប្រកបទេវបុត្រទុកក្នុងធម្មទានដោយបាទនៃគាថាថាញ៉ាំងសัตว์សំបីពួកដតីឲ្យតាំងនៅក្នុងព្រះសធម្មក្នុងព្រហ្មចរិយានេះដូច្នេះបតថាយតិវិទូប្រែថាក្នុងកាលណាកាលណាអ្នកដឹងច្បាស់ណាសេចក្តីថាវេលាណាទេវតាទាំងឡាយដឹងច្បាស់ក៏បីជ្រាបទេវតាដែលនឹងចុតិវេលានោះទេវតាទាំងឡាយនឹងអនុមោទនីដោយការអនុគ្រោះគឺដោយភាពជាអ្នកប្រាថ្នាដើម្បីបំបត្តិទុកតាមដែលពោលហើយនេះថាទេវតាលោកចូលមកគឺចូលត្រឡប់មកកាន់ទេវៈនិទេវទេវៈនិកាយនេះណាណាគឺថាឲ្យទេវតានឹងអញត្រឡប់មកឋានទេវលោកនឹងរឿយរឿយក៏ថាលោកចូលមកគឺចូលត្រឡប់មកកាន់មកកាន់ទេវៈនិកាយនេះដ៏អំណាចការកើតឡើងរឿយរឿយដូច្នេះហ្នឹងហើយហ្នឹងគឺឲ្យចូលទៅដល់ឋានទេវលោកនោះរឿយរឿយណាចុតិវិថាលមនុស្សហើយចូលទៅកាន់ទេវលោកនោះរឿយរឿយណាដូចបានពោលពាក្យថាទេវៈកាយយ៉ាណាទាំងថាទេវៈកាយយ៉ាហ្នឹងគឺថាយ៉ាងពីទេវកាយទេវកាយយ៉ាទេវកាយនេះគឺសំដៅដល់ពួកទេវតាពួកក្រុមណាពួកក្រុមដែលនៅជាពួកជាក្រុមណាអញ្ចឹងទេវកាយយ៉ាទេវកាយនេះគឺមិនមែនបានដល់រូបកាយទេទេវកាយយ៉ាទេវកាយក្នុងទីនេះគឺសំដៅដល់ពួកក្រុមរបស់ទេវតានៅឋានទេវលោកនោះឯងអញ្ចឹងពួកទេវតាទាំងឡាយប្រាប់ដល់ទេវបុត្រដែលនឹងត្រូវចុតិនោះប្រាប់ថាពេលដែលអ្នកបានតកើតជាមនុស្សហើយនោះសូមអ្នកមាននៅសទ្ធាក្នុងគុណព្រះរតនត្រ័យជាដើមហើយត្រូវធ្វើបុណ្យមានទានមានសីលជាដើមនោះធ្វើឲ្យច្រើនហើយអ្នកនឹងមកកាន់អ្នកសូមឲ្យអ្នកបានមកកាន់ឋានទេវតានេះរឿយរឿយហ្នឹងហើយនិយាយអញ្ចឹងទៅឲ្យស្រួលស្ដាប់ណាព្រោះទេវកាយយ៉ាឬក៏ទេវកាយហ្នឹងពេលខ្លះយើងគិតថាទេវកាយស្អីគេទេវកាយយ៉ាស្អីគេគឺពួកទេវតាទាំងឡាយហ្នឹងឲ្យទេវបុត្រនឹងត្រូវចុតិនោះឯងពេលដែលបានតកើតជាមនុស្សឲ្យខំធ្វើបុណ្យដើម្បីបានមកកាន់ឋានទេវលោកវិញណាបានទៅជួបគ្នានៅឋានទេវលោកវិញរឿយរឿយចឹងតើទៅណានេះគឺជាសេចក្តីអធិប្បាយនៅក្នុង
ចៈវគ្គមានអ្នកសូត្រទី4ខ្ញុំនៅអាត្មាអធិប្បាយមកប៉ណ្ណឹងឃើញតែច្រើនដែរហើយតែព្រះសូត្រនេះវែងបន្តិចតែវែងបន្តិចណាចឹងយើងស្ដាប់មើលនៅក្នុងពាក្យប្រែនៅក្នុងគាថាពត់នេះគុណចាស់ញាតិញោមស្ដាប់ហើយយកទៅសិក្សាណាតែដែលព្រះអង្គទ្រង់សំដែងណាមានពាក្យប្រែនៅក្នុងគាថានេះថាទេវតាជាយុទ្ធចាពួកទេវតាព្រោះអស់ទៅនៃអាយុក្នុងកាលណាសំលេង3យ៉ាងរបស់ពួកទេវតាកាលអនុមោទនាតែងលាន់ឮឡើងក្នុងកាលនោះថាមនីលអ្នកដ៏ចម្រើនសូមអ្នកជយុទ្ធអំពីទេវលោកនេះទៅកាន់សុគតិជាមួយនឹងពួកមនុស្សចុះលុះអ្នកបានកើតជាមនុស្សហើយសូមឲ្យបាននៅសទ្ធាដ៏ប្រសើរក្នុងព្រះសទ្ធម្មចុះក៏សទ្ធារបស់អ្នកនោះជាសទ្ធាខ្ជាប់ខ្ជួនដែលបានជារឹសគល់តាំងនៅមមមួនក្នុងព្រះសទ្ធម្មដែលតថាគាត់សំដែងឲ្យដោយប្របីដែលបុគ្គលណាមួយមិនអាចនាំយកទៅបានដរាបអស់ជីវិតអ្នកត្រូវលះកាយទុច្ចរិតផងលះវាចៃទុច្ចរិតផងលះមនោទុច្ចរិតផងលះអំពើដតីដែលប្រកបដោយទោសផងធ្វើកុសលដោយកាយធ្វើកុសលដោយវាចាធ្វើកុសលដោយចិត្តឲ្យច្រើនប្រមាណមិនបានបរិសុទ្ធមិនមានគ្រឿងសៅហ្មងលំដាប់នោះអ្នកប្រាជ្ញត្រូវធ្វើបុណ្យដែលប្រព្រឹត្តទៅក្នុងបច្ចុប្បន្ននោះឲ្យច្រើនដោយទានហើយញ៉ាំងពួកសត្វដតីឲ្យតាំងនៅក្នុងព្រះសទ្ធម្មដែលជាព្រហ្មចរិយាទេវតាទាំងឡាយដឹងច្បាស់នៅទេវតាកាលជាយុទ្ធក្រុមកាលណាក៏អនុមោទនីក្នុងកាលនោះដោយសេចក្តីអនុគ្រោះនេះថាមនីទេវតាចូលអ្នកមកឲ្យរឿយរឿយប៉ណ្ណឹងទៅណាចៈវគ្គមានអ្នកសូទី4នៅក្នុងវគ្គទី4ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវុត្តកៈតិកានិបាតបិដកភា53ទំព័រ102 103និងទំព័រ104ចប់ដោយបរិបោប៉ុណ្ណឹងសូមប្រគេនបន់ដល់ប្រធានធារៈគ្រប់ព្រះអង្គជូនបន់ញាតិញោមគ្រប់គ្នាបានសម្រេចបន់ធម្មទានគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាណាសូមលាគុណចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគេនពរជូនពរគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនា